សាឡនព្រះគ្រូចៅអធិការមួយអង្គកំពុងតែអាពាតធ្ងន់ធ្ងរនៅបានលោកឃើញថាវិជ្ជមានខូវីដតាមទៀតឥឡូវកំពុងតែជួបបញ្ហាមួយបងប្អូនជាទីគ្រប់រອບអានលោកគ្រូចៅអធិការដែលលោកនឹងគ្រប់គ្រងនៅវត្តអារាមមួយកន្លែងនៅពេលថ្មីថ្មីនេះលោកកំពុងតែមានអាពាតត្រូវការការព្យាបាលយ៉ាងចាំបាច់ហើយនៅក្នុងនោះផងដែរអាពាតដ៏ធ្ងន់ធ្ងររបស់ព្រះអង្គ គឺកំពុងតែមានការប្រួយបារម្ភរឿងជំងឺមួយទៀតគឺជំងឺកូវីដតែម្ដងដូច្នោះកម្មល្អប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe នឹង like លោកតាស្រីលីព្រះវិន័យព្រះវិន័យយធោអនុគុនក្រុងបាត់ដំបងនឹងព្រះគ្រូចៅអធិការវត្តពោក្នុងនៅក្នុងខេត្តក្រុងបាត់ដំបងដែលអាពាតធងន់ធ្ងរ កំពុងតែបន្តសង្គ្រោះបន្តនៅមន្ទីរពេទ្យរ៉ូស៊ីផ្នែកជំងឺកូវីដការពិប្រឡំថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ពេលមានអាការៈកួតចងអោក្នុងលោកតាស្រីលីត្រូវបានបញ្ជូនមកកាន់មន្ទីរពេទ្យកាលម៉ែតហើយមន្ទីរពេទ្យកាលម៉ែតបានយកសំណាករបស់លោកតាទៅពិនិត្យឃើញថាមានវិជ្ជមានកូវីដបន្ទាប់មកនៅវេលាម៉ោងប្រមាណជាម៉ោងជើង10ព្រឹក ក្រមការបញ្ជាផ្ទាល់ទ <-Vit> ីរដ្ឋមន្ត្រីក្រសួងសុខាភ no ិបាលលោកតាស្រីលីក៏ត្រូវបានបញ្ជូនបន្តទៅសង្គ្រូបន្ទាន់នៅមន្ទីរពេទ្យរុស្ស៊ីផ្នែកជំងឺ Covid នៅក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយក្រមការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យផ្នែក Covid នៅមន្ទីរពេទ្យរុស្ស៊ីគឺលោកតានឹងបានដឹងខ្លួនឡើងវិញប៉ុន្តែចុងក្រោយនេះ លោកតាមានសភាពធ្ងន់ធ្ងរគឺផ្នែកសួតហើយយោងតើតាបានចាប់បណ្ឌិតនៅមន្ទីរប៉េរូស៊ីគឺលោកតាស្រីលីនឹងមានជំងឺធ្លាមធ្ងន់ធ្ងរតាមទីផងហើយធ្វើឲ្យមានចិត្តពុលហើយធ្វើឲ្យប៉ះពាល់ដល់គ្រូក្បាលបូករួមទាំងជំងឺខូវីដនេះទៀតបន្តែក្រុមគ្រូពេទ្យផ្នែកខូវីដនៅមន្ទីរប៉េរូស៊ីនៅតែបន្តកាត់ខំយកចិត្តទុកដាក់ព្យាបាលលោកជឿបន្តបន្តបន្តតាមទីទៀត សូមជម្រាបផងដែរថាលោកតាស្រីលីគឺបានធ្លាក់ប្រកាយអាពាតធ្នុនគឺពេលដែលនិមន្តមកលេងបងប្អូននៅខេត្តកំពង់ឆ្នាំងហើយក៏ត្រូវបានបងប្អូនបញ្ជូនទៅសង្គ្រឹបបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតនៅព្រឹកថ្ងៃប្រហស្ទី4ខែវិច្ឆិកាឆ្នាំ2021រួចបញ្ជូនបន្តទៅកានមន្ទីរពេទ្យរ៉ូស៊ីលោកតាស្រីលីជាប្រសាងមួយប្រ Ã ង ដែលបានសាងភ្នូតាំងតើពីសម័យសង្គមរាជនិយមតាំងពីប្រជជន17ខួសារលួសមកដល់របបថ្មក្រហមលកតាក៏ត្រូវបានចាប់ស្ឹកហើយនៅពេលដែលរបបថ្មក្រហមផុតរលត់ទៅវិញលកតាក៏បានសាងភ្នូជាថ្មីរហូតមកដល់នៅពេលបច្ចុប្បន្នដែលពលគឺលកតាបានផ្សាខ្លួននឹងប្រពុតទៅសាសនាផ្សឹងតែមួយជីវិតហើយបានចូលរួម ក៏សាងនៅវិស័យប្រពុតសាសនាក៏ច្រើនមិនតិចផងដែរមូលហេតុនេះហើយលោកកបលោកតានឹងគឺជាព្រះសង្ឃនិងជាគ្រូចៅអត្ថិការដែលទទួលបានការងារគ្រប់ស្រឡាញ់ខ្លាំងពីពុទ្ធបរិស័ទចំណោះជើងវត្តដូច្នេះព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like